ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជ្រះថ្លាយ៉ាងក្រៃលែងនឹងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគ្រប់បងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាតែណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ6កើតខែវិសាឆ្នាំរងឆស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃអាទិត្យទី12ខែឧសភាគ្រិស្តសករាជ2024ខ្ញុំព្រះករុណាខ្ញុំបានវិលត្រឡប់មកជួបលោកអ្នកបងប្អូនអ្នកចេះស្ដាប់ភាសាខ្មែរដែលខ្ញុំត្រូវនាំធម៌នេះមកនិទានមកពោលតែធម៌នេះមិនមែនធម៌របស់ខ្មែរម្នាក់ទេតែធ្វើដូចម្ដេចបើសាសបើអម្បូរនៃមនុស្សនៅលើពិភពលោកមានច្រើនភាសាបើដូច្នេះខ្ញុំនិយាយចំពោះខ្មែរតែសូមអនុភាពនៃប្រធាននេះជ្រាបសាយភេយទៅក្នុងសន្តានទៅដល់មនុស្សលោកក្នុងលោកទាំងមូលនេះសូមឲ្យអនុភាពនៃធរនេះជ្រាបចុះចូលទៅក្នុងសន្តាននៃមនុស្សនេះដើម្បីរកឬងាក់ឲ្យត្រូវពោលគឺដើម្បីសេចក្តីសុខសាន្តនៃយើងខ្ញុំទាំងអស់គ្នាប្រកបណាស់កំឡាំងវាតៈនិងទិដ្ឋិមានច្រើនចម្ពោះមានច្រើនប្រការរាប់មិនបានប្រមាណមិនអស់តែទោះជាយ៉ាងណាក៏ដោយចុះក៏សូមឲ្យអានុភាពនៃប្រធាននេះជ្រាបចុះចូលទៅក្នុងសន្តាននៃសត្វលោកមនុស្សលោកដើម្បីឲ្យសត្វលោកងាក់មករកសេចក្តីសុខទាំងអស់គ្នាបានហើយខ្ញុំធ្លាប់បានពោលច្រើនសារដែរហើយថាប្រទេសនៅលើពិភពលោកនេះមានរហូតដល់205ប្រទេសអ្នកទាំងឡាយបើអ្នកមានសាសរបស់អ្នកមានដែនខណ្ឌសីមារបស់អ្នកនៅត្រង់កន្លែងអ្នកទៅអ្នកកុំជ្រៀតបៀតឆ្លៀនពៀនអ្នកដទៃអ្នកក៏ចង់បាននៅសេចក្តីសុខរីអ្នកដតីក៏គេចង់បាននៅសេចក្តីសុខចែកគ្នារស់ទៅរហូតទៅដល់ខ្ញុំនិយាយថាបើប្រទេសហ្នឹងខ្ញុំលើកឧទាហរណ៍ថាទំហំដី100ម៉ែត្រឬក៏1គីឡូ4ជ្រុងចំណុះបានមនុស្ស10,000នាក់បើ10,000នាក់ហ្នឹងវាល្មមយើងអាចក
កាត់បន្ថយណាស់ទេណាពោលគឺមនុស្សឲ្យនៅត្រឹមចំនួន10000នាក់ហ្នឹងទៅបានហើយដើម្បីសេចក្តីសុខរីឯប្រទេសនោះឬក៏កន្លែងនោះចំនួនមនុស្សបានពោលគឺ20000នាក់តែទំហំដីមានត្រឹមតែ1គីឡូ4ជ្រុងអ្នកអាចបន្តឲ្យមានចំនួនតលយៈភាពពោលគឺឲ្យគ្រប់20000ដើម្បីឲ្យត្រូវទៅនឹងចំនួនដីដែលអ្នកមាននោះទៅនេះគឺខ្ញុំឧបាសកដែលពោលមកប៉ុណ្ណឹងសូមឲ្យអានុភាពនេះពោលគឺប្រមៀលឬក៏ជ្រាបចុះចូលទៅក្នុងសណ្ដាននៃសត្វលោកកុំឲ្យកើតអំពើហិង្សាចូលរះអ្នកទាំងឡាយកើតនៅព្រហ្មវិហារធរទៅកើតនៅសង្កហធរទៅដើម្បីសណ្ដោសសណ្ដងគ្នាទៅបានហើយចឹងក្នុងឱកាសនេះខ្ញុំក៏នឹងត្រូវពោលអំពីចក្រវាលចក្រវាលមានក៏ល័យចក្រវាលនេះយ៉ាងណាលោកអ្នកសំដាប់ព្រះគុណម្ចាស់លោកអ្នកសោតខ្ញុំស្ដាប់បានសោតដើម្បីឲ្យធរនឹងមកជួយយើងធរជួយមិនបានទេធរជួយមិនបានទេចុះធរជួយបានដោយបដិសវាតល់តយល់ធរនឹងធរនឹងជួយបានហើយចឹងខ្ញុំព្រះករណាខ្ញុំយកកន្លែងនឹងមកពោលផងយកប្រធានបទមាន5ប្រការខ្លីៗទេពេលដែលខ្ញុំពោលធរនឹងបងប្អូនលោកគិតខ្លួនលោកនៅត្រង់ណាហើយធរនឹងនៅត្រង់ណាប៉ណ្ណឹងបានហើយខ្ញុំអត់ដែលច្រានខ្ញុំអត់ដែលរុញខ្ញុំអត់ដែលទាញទេដោយយ៉ាងមានកលចក្រវាលនឹងក៏ដូចគ្នាដែរលោកអ្នកសំដាប់លោកគិតទៅបានហើយចាំបាច់បង្ខំអ្នកដតីធ្វើអីខ្ញុំមានបំណងតែមួយគាត់សរសេរទុកទៅចូលរះអ្នកគិតធរនឹងអ្នកនៅត្រង់ណាពីគ្នាបានហើយមុននឹងចាប់ផ្ដើមក៏ខ្ញុំត្រឹងត្រូវសោតផ្ដើមបត់ខាងដើមគ្រប់ពេលការសោតនឹងទៀតលោកអ្នកទាំងឡាយក៏សំដាប់ហើយក៏គិតផងទៅបានហើយពីព្រោះកំឡាំងតតិណាស់ទេណាកំឡាំងសតិណាស់ខ្លាំងណាស់ទេខ្លាំងណាស់អញ្ចឹងសមាតតិសមាសង្កបៈសមាវាចាសមាកមន្តៈសមាអាជីវៈសមាវយាមៈសមាសតិសមាសមាធិកំឡាំងនេះគឺខ្លាំងក្រៃគ្មានកំឡាំងអ្វីស្មើឡើយតើបខ្ញុំពោលទៅយ៉ាងហ្នឹងសូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះសូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះសូមនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះមនៈភិក្ខុទាំងឡាយបរិស័ទនេះគឺមាន2ពួកបរិស័ទ2ពួកតើដូចម្ដេចគឺបរិស័ទរយៈ1មនាលភិក្ខុទាំងឡាយបរិស័ទជ្រៅនោះ1មនាលភិក្ខុទាំងឡាយបរិស័ទគឺមាន2ពួកនេះឯងមនាលភិក្ខុទាំងឡាយចុះបរិស័ទជ្រៅសំទោសតើបរិស័ទរយៈតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះពោលគឺជាអ្នកមានចិត្តរាយមាយជាអ្នកមានអ្នកដោះឡើងជាអ្នកមានច
ិត្តក្លែងក្លងជាអ្នកមានចិត្តមាត់រឹងជាអ្នកមានពាក្យសម្ដីរយរាយជាអ្នកមានចិត្តមិនខ្ជាប់ខ្ជួនជាអ្នកមិនមានសតិជាអ្នកមិនមានជាអ្នកមិនមានសេចក្តីខ្ជាប់ខ្ជួនជាអ្នកមានចិត្តរយរាយជាអ្នកមានឥន្ទ្រីយ៍មិនប្រក្រតីក្នុងបរិស័ទណាបរិស័ទនេះហៅថាបរិស័ទរយម្នាក់ភិក្ខុទាំងឡាយចុះបរិស័ទជ្រៅតើដូចម្តេចម្នាក់ភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកមិនមានចិត្តរេរាយជាអ្នកមិនមានមានអ្នកដោះឡើងជាអ្នកមិនមានចិត្តក្លែងក្លងជាអ្នកមិនមានមាត់រឹងជាអ្នកមិនមានពាក្យសម្ដីរយរាយជាអ្នកមិនមានពោលគឺចិត្តតែជាអ្នកមានចិត្តខ្ជាប់ខ្ជួនជាអ្នកមិនបាត់នៅសតិឬក៏មិនលុះទៅក្នុងសតិជាអ្នកមានចិត្តខ្ជាប់ខ្ជួនជាអ្នកមានមិនមានចិត្តរវើរវាយជាអ្នកមានឥន្ទ្រីយ៍ជាប្រក្រតីក្នុងបរិស័ទណាបរិស័ទនោះហៅថាបរិស័ទជ្រៅម្នាក់ភិក្ខុទាំងឡាយបរិស័ទគឺមានពីពួកនេះឯងម្នាក់ភិក្ខុទាំងឡាយបរិស័ទជ្រៅគឺជាបរិស័ទប្រសើរអស់លោកសាទស័ពបរិស័ទទាំងឡាយអញ្ចឹងបរិស័ទគឺមានពីពួកយ៉ាងហ្នឹងបងប្អូនសាលបងគិតចុះតើយើងនៅមួយណានៅត្រង់កន្លែងរយៈឬនៅក៏នៅត្រង់កន្លែងជ្រៅបើបងប្អូនសិក្សាយ៉ាងហ្នឹងខ្ញុំអត់បានសរុបពីសម័យអង្គស័តយ៉ាងជ័យវរ្ម័នទី7ណាទេណាឬក៏ពីមុននោះយ៉ាងណាទេណាតាំងពីទី1ទី2ទី3ទី4ទី5ទី6ទី7ខ្ញុំអត់បានពោលយ៉ាងហ្នឹងទេខ្ញុំនិយាយតែពីចំណេះខាងក្រោយខាងក្រោយមករហូតមកដល់សប្តាហ៍នេះបងប្អូនយើងមិនពូកែដូចគេទេតែយើងមានអំណួតដោយសារអីបានតែមានអំណួតហ្នឹងដោយសារបានស្នាប្រហោះស្នាដៃដែលលោកបានបន្សល់ទុកឲ្យពេលយើងបានរបស់ដែលលោកបន្សល់ទុកឲ្យហើយយើងនាំគ្នាភ្លេចមិនសូវមានកតញ្ញូទេច្រើនតែអកតញ្ញូក្រឡេកមើលមេខ្មែរក្រឡេកមើលស្ដេចខ្មែរមិនដែលពោលអំពីអង្គស័ក្តិពីសម័យដើមហើយដែលលោកបានមានបន្សល់ទុកឲ្យនៅរតនៈដល់ឧត្តុង្គឧត្តមយើងអត់ដែលពោលទេយើងមកស៊ីគេនៃពពកបរោះនៃពពកវរៈសមណៈហើយយើងក្លាយទៅជាអកតញ្ញូត្រង់នេះឯងត្រង់នេះឯងដែលយើងមានទោសបងប្អូនមិនឈប់មិនឈរមែនឬមិនមែនបងប្អូនមែនឬមិនមែនមិនត្រឹមប៉ុណ្ណឹងទេសឹងតែថាចង់បំបត្តិថែមទៀតផងមិនត្រឹមប៉ុណ្ណឹងទេយើងនាំគ្នាទៅអោនលំតូនទៅសាឡូតបងប្អូនខ្មោចហូជីមិញហើយបងប្អូនយល់ន័យហ្នឹងដែរចុះបើគេទាញមេយើងទៅសាឡូតហើយចុះអ្នកក្រោមបង្កប់អ្នកណាដែលមិនទៅធ្វើសេចក្តីអោនសាឡូតណាតែណាកំណប់ហ្នឹងទៅកើតគេចេះណាស់បងប្អូនមិនមែនដូចយើងល្ងងទេលោកអ្នកខឹងនឹងខ្ញុំខឹងទៅអ្នកចង់ស្ដាប់ក៏ចង់ទៅអ្នកមិនចង់ក៏ហីទៅ
ខ្ញុំអត់ចេះលួងលោមទេពីព្រោះតង្វើយើងវាយ៉ាងហ្នឹងណាស់ហើយចុះប៉ុណ្ណឹងបានហើយអញ្ចឹងខ្ញុំលើកអបអរបងប្អូនលោកស្ដាប់ត្រង់ថាអាយុវត្តកោសេចក្តីចម្រើនដោយអាយុបងប្អូនពិចារណាណាទេណាមកពីណាធនវត្តកោសេចក្តីចម្រើនដោយទ្រពមកពីណាអញ្ចឹងណាទេណាសัพពេទេរោគេរោគទាំងឡាយទាំងពួងនេះមកពីណាសัพពេទេភយាភ័យទាំងឡាយទាំងពួងនេះមកពីណាសัพពេទេអន្តរាយាអន្តរាយទាំងឡាយទាំងពួងនេះមកពីណាវាតល់តែយល់អញ្ចឹងសัพពេទេទុននិមិត្តានិមិត្តអក្រក់ទាំងឡាយទាំងពួងនេះមកពីណាសัพពេទេអបមង្គលិអបមង្គលទាំងឡាយទាំងពួងនេះមកពីណាបងប្អូនប្រគុណម្ចាស់មិនមែនសោតហើយមិនមែនសោតហើយថាធម៌នឹងទៅជួយយើងមិនជួយទេមិនជួយទេវាទាល់តែដឹងវាទាល់តែគោរពវាទាល់តែប្រតិបត្តិអញ្ចឹងចាំមើលមកពីណាមៀងកលចក្រវាលដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកត្រាស់សម្ដែងទុកឲ្យសត្វលោកខ្ញុំប្រាប់ហើយថាធម៌នេះមិនមែនធម៌ខ្មែរទេធម៌មនុស្សទូទៅនៅលើโลกទាំងមូលអញ្ចឹងលោកពោលថាសัพពុទ្ធានុភាវេនេះដោយអានុភាពនៃប្រពុទ្ធជាដោយអានុភាពនៃប្រពុទ្ធជាម្ចាស់រាល់ព្រះអង្គមានកំបាច់ចានពេកអីក្រណចាប់ពីបេះសៃសិខេវេសភូកុកសន្ធោកោណាកមនោកាសបោនឹងតថាគាត់ប៉ុណ្ណឹងបានហើយវិសិវេកុកកកុមេវិសេកកកមៈវិសេកកកមៈយកប៉ុណ្ណឹងក៏បានដែរកុំបាច់ច្រើនពាន់លានអង្គអីយកប៉ុណ្ណឹងមកហើយជាពិសេសក្នុងចម្ពូទ្វីបដែលពោលគឺព្រះ5ព្រះអង្គណាតែណាមានកុកសន្ធោកោណាកមនោកសបោតថាគាត់នឹងមត្តយៈនៅពេលក្រោយដែលមិនទាន់មកដល់អញ្ចឹងយើងយក7ព្រះអង្គហ្នឹងមកអញ្ចឹងអាយុវត្តកោសក្តិចម្រើនដោយអាយុអញ្ចឹងណាក្តីក៏ចេញមកអំពីសัพពុទ្ធានុភាវេនៈដោយអានុភាពនៃប្រពុទ្ធជាម្ចាស់រាល់ព្រះអង្គសัพពធម្មានុភាវេនៈដោយអានុភាពនៃប្រធោទាំងពួងប្រធោអី84000ប្រធមអខណ្ឌគោរពទៅយកត្រង់ណាមួយមកសัพពសង្ឃានុភាវេនៈដោយអានុភាពនៃប្រសង្ឃទាំងពួងសង្ឃ8អង្គណាទេណាចាប់ពីសោតាបត្តមៈសោតាបត្តផលសកតិកម្មសកតិកម្មផលអនាកម្មអនាកម្មផលអរហតមៈអរហតផលពាក្យថា8គឺបកលចូលទៅក្នុងក្រុមហ្នឹងក្រុមហ្នឹងណាទេណាអញ្ចឹងពាក្យថា8ហ្នឹងគ្រាន់តែជាទម្រង់ឬជា form ឬក៏ថាជាពុំរាប់កោតលៀន100,000អង្គឲ្យតែនៅចូលទៅក្នុងពុំហ្នឹងយើងគោរពសំនឹងទៅអញ្ចឹងណាទេណាអញ្ចឹងពុទ្ធរតនังធម្មរតនังសង្ឃរតនังតណ្ណังរតនានังអនុភាពវេនៈដោយអនុភាពនៃរតនៈទាំង3មានពុទ្ធរត1ធម្មរត1សង្ឃរតនៈ1បានទៅដល់ចតរាសីទេសហសធម្មខន្ធានុភាពវេនៈដោយអនុភាពនៃប្រធមខន្ធ84000អញ្ចឹងណាទេណាគោរពទៅបានហើយបានដល់បដិកតយានុភាវេនៈដោយអនុភាពនៃប្រត្រៃបេដកបានដល់ចិនសាវកានុភាវេនៈដោយអនុភាពនៃសាវៈនៃប្រជិនស្រីសាវៈអ្នកណាគេដែលខ្ញុំប្រាប់មិញហើយតើគឺ8អង្គនិងអ្នកចុះទៅក្នុងរង្វង់ដឹង
រាប់ម៉ឺនរាប់កោដយើងដើរតាមទៅឃើញនេះបងប្អូនយើងចាប់ជាប់ហើយណាយើងចាប់ជាប់ហើយបានមកដល់សัพเพតេរោគេរោគទាំងឡាយទាំងពួងនេះเนี่ยมันមានតែព្រោះយើងយកតម្រងនោះអស់ហើយគ្រប់ហើយសัพเพតេភយាភ័យទាំងឡាយទាំងពួងនេះเนี่ยភ័យมันមានទេសัพเพតេអន្តរាយអន្តរាយទាំងឡាយទាំងពួងនេះเนี่ยมันមានទេព្រោះយើងបានយកពីខាងដើមនោះមកហើយសัพเพតេទុននិមិត្តានិមិត្តអក្រក់มันមានទេពីព្រោះយើងបានយកតម្រងខាងដើមនោះមកគ្រប់ប្រតិបត្តិហើយការពារហើយសัพเพតេអន្តរាយអន្តរាយទាំងឡាយទាំងពួងនេះเนี่ยมันមានទេសัพเพតេអបមង្គលអបមង្គលទាំងឡាយទាំងពួងនេះเนี่ยมันមានទេចូលមកដល់អាយុវត្តកោសក្តិចម្រើនដោយអាយុព្រោះអីព្រោះតម្រងខាងដើមយើងបានមកហើយរកលោកអ្នកបញ្យលអ្នកប្រាប់មិនបានទេបងប្អូនធនវត្តកោសក្តិចម្រើនដោយទ្របព្រោះបានពីនងមកហើយវាប្រកបដោយធោសរីវត្តកោសក្តិចម្រើនឲ្យសរីសួស្តីមកហើយមកពីខាងដើមយុសវត្តកោសក្តិចម្រើនឲ្យយុសបរវាមកពីខាងនងហើយយុសទាំងអស់ហ្នឹងធនវត្តកោហ្នឹងគឺបានមកពីនងមកហើយពលវត្តកោសក្តិចម្រើនដោយកម្លាំងវណ្ណវត្តកោសក្តិចម្រើនដោយពោសម្បល់កាយអញ្ចឹងណាតែណាមកពីនងហើយសុខវត្តកោសក្តិចម្រើនដោយសុខហោតសัพតាសូមឲ្យមានដល់អ្នកឲ្យបានសពសពកាលអញ្ចឹងណាតែណាបងប្អូនទុក្ខរោគវយាទុក្ខរោគវេរៈសក្តិទុក្ខនិងភ័យនិងពៀរទាំងឡាយក្តីសោកាសត្វតោចបតវេសក្តីសោកទាំងឡាយក្តីសត្រូវនិងឧបទ្រពទាំងឡាយក្តីអនេកាពីអន្តរាយទាំងឡាយទាំងពួងក្តីសូមឲ្យវិញ្ញាណបាត់ទៅវិណាសន្តុណេតណេសូមឲ្យវិណេះបាត់ទៅដោយដេចេះនៃអនុភាពមានពុទ្ធានុភាពជាដើមនេះជាយសទ្ធិធនងលែភាំងសោតភៈខៀងអញ្ចឹងណេតណេជាយសទ្ធិធនងលែភាំងសេចក្តីសម្រេចនៃសេចក្តីណេតណេពោលគឺជាចំណេះក្តីត្រប់ដីលះក្តីសោតភៈខៀងសុខៀងបលៀងសួស្តីក្តីជោគជ័យក្តីអញ្ចឹងណេតណេសេចក្តីសុខក្តីកម្លាំងក្តីសេរីអាយុជីវ័នណោចពញ្ញសេរីក្តីបងប្អូនភោគៈវុទ្ធីចយុសវាភោគសម្បត្តិក្តីសេចក្តីចម្រើនក្តីមានយុសក្តីសត្តវាសាចអាយុចអាយុប្រមាណ100ឆ្នាំក្តីជាយសទ្ធិធនងលែភាំងអញ្ចឹងណេះតែណាអញ្ចឹងបានន័យថាសេចក្តីសម្រេចនៃការចិញ្ចឹមជីវិតក្តីជាសុខក្តីទាំងអស់នេះសូមឲ្យមានដល់អ្នកសូមឲ្យមានដល់អ្នកសូមឲ្យមកពីណាសូមឲ្យមកពីចាប់តាំងពីពុទ្ធានុភវេនៈដោយអានុភាពនៃប្រពុតគ្រប់ព្រះអង្គចឹងណេះតែណាសពធម្មានុភវេនៈដោយអានុភាពនៃពធទាំងពួងសពសង្ឃានុភវេនៈដោយអានុភាពនៃប្រសង្ឃទាំងពួងមកពីនោះណេះតែណាតើបិចេញមកបានសាខាហ្នឹងបានចុះបើកាលណាយើងខាងដើមហ្នឹងយើងអត់បានយកព្រះពុទ្ធយើងថាយើងយកព្រះពុទ្ធមែនប៉ុន្តែយើងអត់ដឹងន័យរបស់ថាយកព្រះពុទ្ធហ្នឹងដូចមិនដាច់យើងថាយើងយកព្រះធម៌មែនប៉ុន្តែយើងអត់ដឹងទម្រង់នៃព្រះធម៌ហ្នឹងយកមកធ្វើដូចមិនដាច់និយាយឲ្យមួយម៉ាត់ឲ្យស្ដាប់ងាយច្បាប់ធរគឺជាធរនេះគឺជាច្បាប់សុទ្ធប៉ុន្តែយើងដឹងថាធរនេះវាអត់មានអ្នកណាមកចងក្រងទេវាមានតែច្បាប់រដ្ឋអញ្ចឹងគេយកច្បាប់រដ្ឋហ្នឹងគឺជាច្បាប់ចម្បងប្រសើរដែរបើកុំឲ្យមានរដ្ឋហ្នឹងមានច្បាប់ខ្លះមិនដឹងជាតូនដល់កាប់យ៉ាងណាបងប្អូនអស់លោកសាទៅសប្បរសទាំងឡាយព្រះគុណម្ចាស់ប្រសិនបើយើងយកធម៌នឹងដាក់ក្នុងពិធីនមស្ការយកមួយសូត្រម្ដងយកមួយសូត្រម្ដងបញ្យលសពពុទ្ធានុភវេនៈមានន័យដូចមន័យសពធម្មានុភវេនៈព្រះធម៌មានន័យដូចមន័យសពសង្ឃានុភវេនៈដោយឯត
តាមានន័យដូចម្ដេចពុទ្ធរតនាងធម្មរតនាងសង្ឃរតនាងតិណាងរតនាងនភវេនៈមានន័យដូចម្ដេចបដិកតយានភវេនៈដោយអានភាពនៃបត្រៃបិដកមានន័យដូចម្ដេចចិនសាវកានភវេនៈដោយអានភាពនៃសាវៈនៃព្រះសិនស្រីតាមានន័យដូចម្ដេចអាយវតកោមានន័យដូចម្ដេចអស់លោកសាទុសប្បរសទាំងឡាយប៉ុណ្ណឹងចុះហាក់ដូចជាវិញម្ដេចឥឡូវនេះយើងប្រមៀលចូលមកដល់ប្រធានបទដែលសិក្សាបងប្អូនឲ្យស្រួលណាស់ធរទាំងអស់ហ្នឹងស្រួលណាស់បងប្អូនមិនលំបាកទេតែខ្ញុំអត់ឲ្យបងប្អូនស្រួលដូចខ្ញុំទេព្រោះមនុស្សមិនដូចគ្នាទេតែខ្ញុំនិយាយថាខ្ញុំថាស្រួលប៉ុណ្ណឹងខ្ញុំក៏ខ្ញុំដឹងថាលោកអ្នកចេះដឹងមិនដូចខ្ញុំទេព្រោះខ្ញុំមិនមែនជាអ្នកចេះដឹងដូចលោកអ្នកចេះដឹងនោះទេចុះតម្រុំលោកអ្នកចេះដឹងនោះវាស្រួលទៅយ៉ាងណាអញ្ចឹងប្រធានបទមាន5ខ្លីខ្លីព្រះសម្មាសម្ពុទ្ធលោកតថាមនិលភិក្ខុទាំងឡាយសេចក្តីអាសោនេះមាន2យ៉ាងសេចក្តីអាសោ2យ៉ាងតើដោយម្ដេចមនិលភិក្ខុទាំងឡាយសេចក្តីអាសោ2យ៉ាងនោះគឺអាសោដោយអមិសៈនិងអាសោដោយធោអស់លោកសាទុសប្បរសទាំងឡាយខ្ញុំលើកឧទាហរណ៍បងប្អូនឲ្យបងប្អូនស្រួលស្ដាប់បើបងប្អូនអាសោដោយអមិសៈចម្ងាយដើរបានតែ100ម៉ែត្រទេបើបងប្អូនអាសោដោយធោអ្នកនោះដើរផុតមួយជីវិតអាចអ្នកនោះធ្វើដំណើររបស់ខ្លួនស្រេចហើយតែឧបនិស្ស័យរបស់បុគ្គលនោះគឺអាចដើររហូតទៅដល់ឆ្លងកាត់អំពីភពខ្មែរភពចម្ពូទ្វីបទៅកាន់ភពដតីកថាបាននេះដោយសារអីដោយសារការស្វែងរកអាសោដោយសារធោធម្មៈណាទេណាមនៈពិខុទាំងឡាយអញ្ចឹងអាសោនេះមានពីរយ៉ាងអាសោចឹងតែណាដោយធរគឺប្រសើរជាងក្រឡេកមើលសង្គមខ្មែរទៅមានស្ដេចស្រុកខ្មែរក៏មានពិតមានមេក៏មានពិតសុខថាស្ដេចខ្មែរមានអាសោហើយនៅមានធរមិមាត់ឲ្យបតឲ្យប្រជានរិះរបស់គាត់ហើយនៅរីឯមេខ្មែរមានធរដើម្បីសណ្ដោសឲ្យឬនៅមានតែធ្វើទុកធ្វើទោសធ្វើទរណកម្មអញ្ចឹងសក្តីអាសោនឹងមានទេវាអត់មានទេលោកអ្នកសំដាប់លោកគិតណាស់តែណាបើមានសក្តីអសោយ៉ាងហ្នឹងបើមានសក្តីអសោយ៉ាងហ្នឹងសង្គមនឹងមិនចេះបែកបាក់គ្នាទេបងប្អូនវាផ្អែមពេកវាពិរោះពេកចឹងណាស់តែណាទី1ទី2មនរភិក្ខុទាំងឡាយការរយៈនេះគឺមាន2យ៉ាងការរយៈ2យ៉ាងតើដូចម្ដេចណាស់តែណាមនរភិក្ខុទាំងឡាយការរយៈដោយអមីនឹងការរយៈដោយធោខ្ញុំថាដូចមិនមានម្នាក់ឯងបងប្អូនម្នាក់ភិក្ខុទាំងឡាយការរយៈមាន2យ៉ាងនេះឯងម្នាក់ភិក្ខុទាំងឡាយបណ្ដារយៈទាំង2ការរយៈដោយធោគឺប្រសើរជាងចឹងណាតែណាមើលបងប្អូនមើលបងប្អូនពេលយើងជួបគ្នាក្នុងព្រះកម្ពីបងប្អូនលោកសំដែងណាលោកសំដែងថាឲ្យឈរចរចាគ្នាចំពោះបកលអ្នកមានសធាមានចាកៈមានហេរិមានអត្តបៈបងប្អូនយើងកុំបាច់ពោលយ៉ាងនឹងអីគ្រាន់តែថាបងឬប្អូនបងយល់ឲ្យនៅអ្នកម៉ូគេពេបដាក់យើងមាត់មួយចំអាមណាបងប្អូនខ្ញុំធ្លាប់បានថតចម្លងធរនេះយកទៅឲ្យបងប្អូនទេណាមានទាំងលោកខ្លះយកបោះចោលទាំងធុងសំរាមឥឡូវសឹកឲ្យបងប្អូនចាប់អតិការទៀតណាបងប្អូនយកទៅបោះចោលក្នុងធុងសំរាមណាថ្នាក់ហ្នឹងណា
បានតែវាដល់កັບសង្គមនឹងចឹងហើយកុំទៅយកធោះឯណាតរយៈតាកគ្នានោះគឺមិនបានទេត្រង់នេះឯងហើយចង់បានប្រកាន់ឋានសួគ៌ខុសធោះហើយអស់លោកសាទៅសប្បរសទាំងឡាយខ្លីៗប៉ុណ្ណឹងអញ្ចឹងយើងចាប់ផ្ដើមរយៈតាកទៅកលេចមើលព្រះសម្មាសម្ពុទ្ធខ្ញុំប្រាប់បងប្អូនគ្រប់ពេលដោយយ៉ាងអនាថាបណ្ឌកសេដ្ឋីចូលទៅកល់ព្រះដ៏មានប្រភពអីណាតែណាកាលណានមស្ការថ្វាយបង្គំហើយក៏អង្គុយក្នុងទីដ៏សំគាល់លោះអនាថាបណ្ឌកកហបដីអង្គុយក្នុងទីដ៏សំគាល់ហើយព្រះអង្គចាប់ផ្ដើមសម្ដែងធរៈតៈដោយធរណាបងប្អូនអត់មានអីក្រៅធរទេខ្ញុំអតិថានហើយមែនលោកអ្នកស្ដាប់ក៏ស្ដាប់មិនមែនក៏ហែកទៅចុះខ្ញុំដើរតាមផ្លូវធរហើយព្រោះវាឧត្តមក្រៃទី1ទី2មនៈភិក្ខុទាំងឡាយបដិសន្ធារកិច្ចនេះគឺមាន2យ៉ាងការបដិសន្ធារកិច្ចមាន2យ៉ាងតើដូចម្ដេចខ្ញុំប្រាប់ហើយស្រួលណាស់បងប្អូនរៀនតែមួយចេះសឹងតែ100ចឹងណាស់តែណាអញ្ចឹងបដិសន្ធារកិច្ចដោយអមិសៈនិងបដិសន្ធារកិច្ចដោយធម៌មនៈភិក្ខុទាំងឡាយការបដិសន្ធារៈនេះគឺប្រសើរនោះគឺការបដិសន្ធារៈដោយធម៌យើងអត់មានទេពាក្យថាបដិសន្ធារៈក្រោកទទួលស្វាគមន៍លោកបងប្អូនចង់និយាយថាលោកតាលោកអ៊ំលោកពូលោកបងលោកអូនលោកក្មួយលោកចៅក្នុងថ្ងៃនេះលោកចៅប្រព្រឹត្តនៅព្រហ្មចរិយាធម៌បានចំនួនប្រមាណភាគរយនេះបដិសន្ធារៈណាស់ទេណាតាបានដោយខ្ញុំប្រាប់ថាធ្វើយ៉ាងនេះមិនត្រឹមយើយល់ថាបដិសន្ធារៈទេបងប្អូនវាទៅយថាអាហ្នឹងវាអួតបានរឿងខ្មែរនេះបងប្អូនអណ្ដោះកាប់បងប្អូនត្រង់បដិសន្ធារៈណាប្រាប់ណាមិនបានទេគេថាអាហ្នឹងវាអួតណាស់អញ្ចឹងបានតែខ្ញុំតែងតែប្រាប់ថាពេលគេថាយើងអួតយើងចង់និយាយទៀតទេយើងអត់ចង់ទេចុះដល់ពេលលោកអ្នកដែលមិនដឹងទេអត់ទេអ្នកទាំងពីរអ្នកហ្នឹងងាប់ហើយរស់បងប្អូនងាប់ទៅវាផ្អែមអញ្ចឹងណាទេណាអស់លោកសាទស័ពអរអស់ទាំងឡាយមានឧបាសិកាម្នាក់នោះក៏តាប់ទៅងាប់ទៅវាទៅងាប់មែនមើលសង្គមខ្មែរងាប់ឬរស់ហ្នឹងបងប្អូនដឹងហើយបីបងប្អូនបដិសន្ធខ្ញុំខ្លីៗហ្នឹងបងប្អូនពញ្ញល់មួយមិនអស់ទេណាមួយមួយមួយហ្នឹងមិនអស់ទេម្នាក់ភិក្ខុទាំងឡាយការស្វែងរកនេះមាន2យ៉ាងការស្វែងរក2យ៉ាងតើដោយម្ដេចគឺការស្វែងរកអមិសនិងការស្វែងរកធម៌ម្នាក់ភិក្ខុទាំងឡាយការស្វែងធម៌ដល់ប្រសើរនោះគឺការស្វែងរកធម៌បងប្អូនក្រឡេកមើលប្រពរព្រះពរិស័ទសន្សំសាងបារមីលោកស្វែងរកថ្នាក់ហ្នឹងទេណារហូតទៅដល់ធ្វើការបរិច្ចាគមានអង្គ5ធនបរិច្ចាគបតបទេសបរិច្ចាគបតបរិច្ចាគជីវតបរិច្ចាគបងប្អូនអញ្ចឹងណាតើណាអស់ហើយហើយរហូតទៅដល់ការបរិច្ចាគ3ទៀតញាតិជ្ជចរិយាបងប្អូនដើម្បីអីដើម្បីឲ្យបានស្វែងរកមោក្ខធម៌ហ្នឹងណាតើណាយកមកឲ្យយើងប្រាប់យកមកឲ្យយើងដឹងកុំអីនេះមិនដឹងយកទៅដល់កាប់យ៉ាងណាទេណាតើណាអស់លោកសាទស័ពអរះទាំងឡាយអញ្ចឹងការស្វែងរកធម៌នោះគឺការប្រសើរក្រៃអស់លោកសាទស័ពអរះទាំងឡាយខ្ញុំឧបាសកដែលថាបដូរមិនបានព្រោះយ៉ាងហ្នឹងតាមពិតណាទៀតណាទៀតព្រះគុណម្ចាស់កាត់មួយម៉ោងសេចក្តីអាសូរបញ្យល់មួយម៉ោង2ម៉ោងការរតៈបញ្យល់មួយម៉ោង2ម៉ោងអញ្ចឹងណាទៀតណាបដិសន្ធារកិច្ចបញ្យល់មួយម៉ោង2ម៉ោងទៅការស្វែងរកមាន2យ៉ាងគឺការស្វែងរកធម៌នេះគឺជាការប្រសើរ
អស់លោកសាតសប្បុរសទាំងឡាយវគ្គទី5មនៈភិក្ខុទាំងឡាយការស្វះស្វែងបងប្អូនណាស្វែងរកនិងស្វះស្វែងនៃខុសគ្នាណាបងប្អូនខ្ញុំលើកឧទាហរណ៍ថាស្វែងរកបានន័យថាយើងបាត់គោឬបាត់ក្របីឬក៏បាត់ព្រំដែនចិត្តដល់ស្វះស្វែងរបស់នឹងគឺតូចតាចដមមទេអញ្ចឹងតែណាស្វះស្វែងរកខ្លាយខ្លាយក្រៃនោះគៀនកលៀតណាអស់លោកសាទស័ពអរោះទាំងឡាយការស្វះស្វែងនេះគឺមាន2យ៉ាងការស្វះស្វែង2យ៉ាងតើដូចម្ដេចគឺការស្វះស្វែងអមិសនិងការស្វះស្វែងធោមនិយភិក្ខុទាំងឡាយការស្វះស្វែងរកធោនោះគឺជាការប្រសើរអស់លោកសាទស័ពអរោះក្មេងចាស់ប្រុសស្រីទាំងឡាយបត់នៃធោមាន5ប្រការប៉ុណ្ណឹងខ្ញុំច្បាច់ច្បាច់តែប៉ុណ្ណោះទេបងប្អូនចាប់យកដើមនឹងយកទៅបំបីសេចក្តីខ្លួនឯងទៅធ្វើឲ្យចេញទៅជាយ៉ាងណាបោកគុណចែកមតិមតិយ៉ាងណាឲ្យទៅជាយ៉ាងនឹងទៅយើងពិតជាបានសុខហើយដោយយល់ទៅតាមកាលពេលវេលាមានកំណត់កាយវន្តនេះពុទ្ធៀងវន្តមិធម្មៀងវន្តមិសង្ឃៀងវន្តមិខ្ញុំឧបាសកនឹងវិលត្រឡប់មកជួបលោកអ្នកមានបំណងប៉ងប្រាថ្នាចង់សំដាប់ព្រះធម្មព្រះសធម្មនៅពេលក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលាទាំង